អយុធមរតរដ្ឋមន្ត្រីវងសោតបានលើកដឹងថាជាបេក្ខជនរបស់គណៈបកប្រជាជនកម្ពុជាត្រូវពង្រឹងសមត្ថភាពចំណេះដឹងនិងមានបទពិសោធន៍ក្នុងការចុះបម្រើប្រជាពលរដ្ឋដល់មូលដ្ឋានអយុធមរតរដ្ឋមន្ត្រីវងសោតបានមានប្រសាសន៍ថាជាបេក្ខជនឈរឈ្មោះតំណាងគណៈបកប្រជាជនកម្ពុជានៅមូលដ្ឋានខុំនេះមួយនេះមួយ ត្រូវខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពចំណេះដឹងតាមគោលដៅរបស់គណៈបកប្រជាជនកម្ពុជាដែលបានដាក់ជូនក្នុងការជួយរួមគ្រប់គ្រងបម្រើប្រជាជនតាមមូលដ្ឋានឲ្យល្អប្រសើរការថ្លែងបែបនេះຖືឡើងនីតិព្រឹកថ្ងៃទី8ខែមករាឆ្នាំ2022 ក្រមអធិបតេយភាពអយុធមង្វងសោតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានឹងជាប្រធានគម្រោងការងារធនៈជាតិចុះជួយស្រុកពញាក្រែកខេត្តត្បូងឃ្មុំនិងខំជួយស្រុកកំពចៃមានខេត្តប្រៃវែងអញ្ជើញសន្និបាតបូកสรุปផលិតផលការងាររយៈពេល5ឆ្នាំ2017-2022និងផ្សព្វផ្សាយគោលនយោបាយអភិវឌ្ឍខុមអនាទី5ឆ្នាំ2022-2027របស់គណៈកម្មាធិការបពមូលដ្ឋានខុមត្រពាំង plong ស្រុកបញ្ញើក្រែកខាត់ដប ung คมឆ្លៀតឱកាសនោះដែរអយុធដម봉សូតបានជំរុញដល់មន្ត្រីគណៈបកប្រជាជនកម្ពុជាទាំងអស់ត្រូវថែរក្សានូវសម្បត្តិផលម inherits ដែលបានកើតចេញពីស្នាដៃនៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងបន្តរួមគ្នាអភិវឌ្ឍបនថាំទៀតស្របតាមទិសដៅរបស់រដ្ឋរដ្ឋាភិបាលកម្ពុជា តឹងតឹងនៅនេះដែរថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាគឺរួមសក្ដុកជាមួយបងប្អូនប្រជាជនจีนិកទូទាំងកលទេសៈណាក៏ដោយប៉ូលគឺធ្វើយ៉ាងណាលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរឡើង អយុធដំប្រធានក៏បានលើកទឹកចិត្តដល់សកម្មជនបកទាំងអស់ត្រូវមានសមត្ថភាពជំនេះដឹងនិងសាមគ្គីភាពគ្នាដើម្បីឈានទៅយកជ័យលាភីសម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះជាចុងបញ្ចាំនៅក្នុងសន្និបាតអយុធដំរដ្ឋមន្ត្រីបានអំពាវនាវដល់មន្ត្រីគណៈបកប្រជាជនកម្ពុជាទាំងអស់ត្រូវយកចិត្តទុកដាក់ការពីតប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ19 ព្រោះថាកូវីដ19มันផ្លេចយើងទេនឹងត្រូវបន្តអនុវត្ត3កំនិង3ការពីនឹងត្រូវរៀនរូសតាមកំណងថ្មីហើយជាពិសេសត្រូវរួមគ្នាអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យបានល្អប្រសើរ